Okay ស្វាគមន៍ប្រិយមិត្តអ្នកសិក្សានៅមេរៀនអង់គ្លេសជាទីមេត្រីថ្ងៃនេះវិលមកជួបផ្សាយជាថ្មីហើយខ្ញុំយកពាក្យសន្ទនាភាសាអង់គ្លេសពិសេសប្រយោគហើយនិងពាក្យពិសេសមកបរិយាបងប្អូនតើពាក្យទាំងអស់នឹងវាមានអត្ថប្រយោជន៍យ៉ាងណាខ្លះហើយវាអាចប្រើប្រាស់ក្នុងជីវិតប្រចាំថ្ងៃក្នុងការសន្ទនារបស់បងប្អូនយ៉ាងណាខ្លះបងប្អូនមករៀនជាមួយនឹងខ្ញុំតែម្ដងដូចតទៅណាអូខេនៅក្នុងចំណុចនេះគឺវាមានភាគី A និងភាគី B អញ្ចឹងសម្រាប់ដៃគូសន្ទនាមួយខាងគឺជាភាគី A ភាគី A បានសួរទៅភាគី B ថា Would you please do me a favor Would you please do me a favor អូខេអញ្ចឹងនៅក្នុងពាក្យទាំងអស់នេះគឺបងប្អូនខ្លះគាត់ចេះណា favor okay would you please do me a favor okay favor ពាក្យ favor បងប្អូនសរសេរបានពីរបែបណា favor សរសេរ f a v o u r ក៏បាន f a v o r ក៏បានដែរ favor ប្រែថាកិច្ចការអូខេអញ្ចឹងសួរថាតើលោកជួយធ្វើការឲ្យខ្ញុំមួយបានទេជួយធ្វើកិច្ចការឲ្យខ្ញុំមួយបានទេ would you please ហ្នឹងគឺពាក្យហ្នឹងវា polite ណា polite ជាងពាក្យ can អូខេ would you please do me a favor តើលោកជួយធ្វើការឲ្យខ្ញុំមួយបានទេ do me a favor ប្រែជួយធ្វើការឲ្យខ្ញុំមួយណាអូខេហើយបានភាគី B គឺថា glad to what is it glad to what is it glad ហ្នឹងប្រែថារីករាយណារីករាយស្មើពាក្យ happy ណា very happy glad to what is it អូខេរីករាយនឹងធ្វើជានិច្ច glad to ហ្នឹងគឺប្រែថារីករាយនឹងធ្វើជានិច្ច what is it តើការងារអ្វីទៅ what is it តើការងារអ្វីទៅ glad to what is it រីករាយនឹងធ្វើជានិច្ចតើការងារអ្វីទៅអូខេខ្ញុំអានម្ដងទៀត Would you please do me a favor លោកជួយធ្វើការឲ្យខ្ញុំមួយបានទេ glad to what is it glad to what is it រីករាយនឹងធ្វើជានិច្ចការងារអ្វីទៅអូខេបាន A គឺថា Please help me move this wooden box to the corner Please help me move this wooden box to the corner ប្រែថាសូមជួយខ្ញុំរំកិលពាក្យ move ហ្នឹងប្រែថារំកិល this wooden box ហ្នឹងប្រែថាហឹបណា box ហ្នឹងហឹបឬក៏ប្រអប់ហើយ wooden ហ្នឹងគឺប្រែថាឈើដែលធ្វើពីឈើអញ្ចឹង please help me move this wooden box to the corner សូមជួយរំកិលហឹបឈើនេះទៅគៀនឲ្យខ្ញុំបន្តិចបានទេ to the corner ប្រែថាគៀនណាប្រែថាគៀនអូខេ please help me move this wooden box to the corner សូមជួយរំកិលហឹបឈើនេះទៅគៀនឲ្យខ្ញុំបន្តិចមកហើយបានភាគី B គឺថា Okay let's go Okay let's go មានន័យថាល្អទៅអញ្ចឹង Okay let's go ល្អទៅអញ្ចឹង let's go ហ្នឹងគឺមកពាក្យ let ហើយនឹង us ហើយ go ប៉ុន្តែគេសេ short form គឺ let's go ល្អទៅអញ្ចឹងអូខេអញ្ចឹងខ្ញុំអានម្ដងទៀត Please help me move this wooden box to the corner Okay let's go ល្អទៅអញ្ចឹងមកមួយទៀត A ថា Thanks a lot it's very kind of you Thanks a lot it's very kind of you អរគុណច្រើនហើយណាពិសេសគឺសន្តានចិត្តដ៏ល្អរបស់លោក very kind of you នឹងប្រែថាសន្តានចិត្តល្អរបស់លោកអូខេទី2 not at all មានន័យថាមិនអីទេគ្នាឯងទេតើ
not ពាក្យថា not at all បែរបើយើងបើពាក្យ at all ប្រែថាទាល់តែសោះហើយ not ហ្នឹងមិនទាល់តែសោះអញ្ចឹងយើងមានន័យថាមិនអីទេគ្នាឯងទេតាភាសាសាមញ្ញដែលយើងតែនិយាយណាអូខេខ្ញុំអានម្ដងទៀត Thanks a lot it's very kind of you អរគុណច្រើនហើយណាពិសេសគឺសន្តានចិត្តដ៏ល្អរបស់លោក not at all មិនអីទេគ្នាឯងទេតាហើយបាន A ថា Can you help me Can you help me Can you help me ខ្ញុំសូមពឹងលោកបន្តិចបានទេ Can you help me នឹងប្រែថាតើអ្នកអាចជួយខ្ញុំបានទេឬក៏ភាសាខ្មែរយើងសាមញ្ញយើងនិយាយថាសូមពឹងលោកបន្តិចបានទេ Can you help me សូមពឹងលោកបន្តិចបានទេ Certainly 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 បានCertainly បាន Okay Can you help me សូមពឹងលោកបន្តិចបានទេ Certainly បានហើយបាន A គឺថា How can I get to the hospital How can I get to the hospital How can I get to the hospital get ប្រែថាទៅដល់ណាអូខេអញ្ចឹងតើខ្ញុំត្រូវទៅដោយវិធីណាដើម្បីទៅដល់មន្ទីរពេទ្យតើខ្ញុំត្រូវទៅដោយវិធីណាដើម្បីទៅដល់មន្ទីរពេទ្យអូខេហើយបាន B គេថា take a bus no not 109 it will take you there take a bus no 109 it will take you there ថាជិះរថយន្តក្រុង take a bus ហ្នឹងឡានក្រុងឬក៏រថយន្តក្រុងលេខ109ទៅ it will take you there វានឹងជួនអ្នកទៅដល់ទីនោះ it ហ្នឹងគឺសំដៅទៅលើ bus ណាគឺសំដៅលើឡាន it will take you there វានឹងជួនអ្នកទៅដល់ទីនោះ Okay how can I get to the hospital តើខ្ញុំត្រូវទៅដោយវិធីណាដើម្បីទៅដល់មន្ទីរពេទ្យ Take a bus now no 109 it will take you there អ្នកជិះរថក្រុងលេខ109ទៅវានឹងជួនអ្នកទៅដល់ទីនោះ Okay Oh I see How long will it take Oh I see How long will it take Oh ខ្ញុំយល់ហើយតើវាចំណាយពេលប្រហែលទៅ How long will it take ហ្នឹងតើវានឹងយកបើយើងប្រែតាមពាក្យហ្នឹងវានឹងយកប្រហែលទៅមានន័យថាចំណាយពេលប្រហែលទៅ Oh I see How long will it take អូយល់ហើយចំណាយពេលប្រហែលទៅអូខេបាន B គេថា about 10 minutes about 10 minutes about 10 minutes ប្រហែល10នាទី Oh I see How long will it take អូយល់ហើយចំណាយពេលប្រហែលទៅ about 10 minutes ប្រហែល10នាទី Thank you អរគុណលោកហើយ Don't mention it ប្រែថាមិនអីទេ mention ប្រែថាលើកឡើងនិយាយណានិយាយឡើងឬក៏លើកឡើងពេលយើងភាសាថា don't mention it មិនអីទេបានមួយទៀតគេសួរថា Would you do me a favor ដូចខាងដើមអញ្ចឹងសូមពឹងលោកជួយធ្វើការខ្ញុំឲ្យខ្ញុំមួយបានទេបាន B គេថា I would if I couldបើអាចធ្វើបានខ្ញុំចេះតែជួយហើយ if I would នឹងខ្ញុំនឹងធ្វើ if I could បើសិនណាខ្ញុំអាចធ្វើបានណាហើយយើងនិយាយភាសាខ្មែរតើបើអាចធ្វើបានខ្ញុំចេះតែជួយហើយអូខេបាន A គេថា Would you please call a taxi for me
Would you please call a taxi for me Would you please call a taxi for me លោកជួយហៅតាក់ស៊ីឲ្យខ្ញុំមួយផងបានទេ Would you please call a taxi for me លោកជួយហៅតាក់ស៊ីឲ្យខ្ញុំមួយផងបានទេ បាន B គឺថា certainly with pleasure Certainly with pleasure Certainly with pleasure ហៅតាក់ស៊ីថៃមិនបានហៅតាក់ស៊ីថៃមិនបាន certainly នឹងប្រកាសណា with pleasure នឹងដោយរីករាយយើងភាសាថាយើងពាក្យថាថៃមិនបាននឹងយើងឆ្លើយទាំងការយល់ព្រមដោយការសប្បាយរីករាយអញ្ចឹងណាបានយើងប្រាប់ពាក្យ certainly with pleasure ហៅតាក់ស៊ីថៃមិនបាន Oh thanks you very much Oh thanks you very much អូអរគុណច្រើនណាស់បាទ Not at all Not at all មិនបាច់អរគុណអីទេអូខេអញ្ចឹងប៉ុណ្្នឹងចុះណាបងប្អូនហើយជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយជម្រាបលា